នេះពីមុនបានទិញ3កញ្ចប់5000ត្រូវ ចា ឥឡូវនេះគាត់អត់មាននេះគាត់ទិញឲ្យធំហ្មងនេះយើងលក់ឲ្យដូចកញ្ចប់ធំគឺស្មើនឹង2គីឡូកន្លះ21,000តែឥឡូវចុះថ្លៃគឺ14,000ទេអញ្ចឹងវាស្មើនឹង20,000អញ្ចឹងចង់សុំយោបល់អូនតិចមើលបន្ទាប់ពីប្រើហើយមិនដែរអារម្មណ៍ពិតដើម្បីឲ្យអតិថិជនដែលគាត់អត់បានប្រើគាត់ពិចារណាដែរចា និយាយទៅធ្លាប់ប្រើមុនមុនដែរដល់ពេលវាបោកទៅវាអត់សូវស្អាតណា ចា ហើយដល់ពេលបោកទៅវារៀងកាត់ដៃហើយវាដាក់ចូលម៉ាស៊ីនវិញអកនៅតែអាវហ្មង ចាទៅពីទូហ្មង ហ្នឹងហើយនិយាយទៅលើកតែអាវហាគឺសិតតែសាប៊ូជាប់នៅហ្នឹងវាអត់រលាយ ចាអត់ ហើយដល់ពេលអានេះដាក់មកវារលាយដាក់ចូលម៉ាស៊ីននេះស្រួលណាហើយឥឡូវនេះទៅមកត្រូវមុខឥឡូវឃើញមក ខ្ញុំឆានមកចូលប្រហែលជា3អាទិត្យទៅ4អាទិត្យដែរដោយសារខ្ញុំ ហ្នឹងហើយហ្នឹងហើយ ហើយនៅនេះយើងមានដេប៉ូមួយដែរគឺចាំណាប់នៅខាងមុខហ្នឹងបើសិនរកឲ្យសួរគាត់បាន ចា ចាប៉ុន្តែបានពួកខ្ញុំចូលស្តុកថ្ងៃ20ខែ6អញ្ចឹងមកនេះកញ្ចប់ធំ2គីឡូកន្លះ5គីឡូ10គីឡូចាំពេលហ្នឹង ហ្នឹងហើយខ្ញុំឲ្យយើងក្រោយយកធំ ចាយកធំវិញចាពួកគាត់គាត់ទៅហើយយកធំកាន់តែធំកាន់តែធំថ្លៃចាបងម្ចាស់ផ្ទះចង់សាកដែរគាត់បានសាកហើយបីកញ្ចប់5000តែឥឡូវនេះល្អណាឥឡូវបងប្រើដែរ។